សូមគោរពនិងសូមជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណិតដឹងផ្សេងៗតាមបណ្ដាញសង្គម ចាស់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់លោកអុកញ៉ាមងរិទ្ធីចាក់គាត់ចោតឡានចោលនៅក្នុងព្រៃដោយមិនបានបិទទ្វារពេលចូលទៅវិញចាក់គាត់ស្ទើរលុះប្រលឹងតែអត្តបទនៃព័ត៌មាននេះមានអត្តន័យបន្ទាប់យ៉ាងណានោះចាស់សូមពុកម៉ែបងប្អូននិងប្រិយមិត្តតាមដានសម្ដាប់នឹងទស្សនាមុននឹងចូលដល់អត្តបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួយចុចឡាយសែស្រាប់និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្
ចាក់ក្រោយពេលចតរថយន្តចូលក្នុងព្រៃដែលមិនបានបិទទ្វារ ចាក់ក្រោយពេលចតរថយន្តចូលនៅក្នុងព្រៃដែលមិនបានបិទទ្វារស្រាប់តែមានសត្វពង្រូលមកសំងំពួននៅក្នុងរថយន្តទម្រាំយកចេញវិញបានត្រូវចំណាយពេលយ៉ាងយូរដែលត្រូវរកអ្នកជំនាញមកចាប់ចេញវិញតែយកទៅដាក់ក្នុងទ្រុងបណ្ដោះអាសន្នខ្លាចគេផ្សេងចាស់ចាប់យកទៅធ្វើជាម្ហូបហើយអាដាមបណ្ឌិតមករិទ្ធីបានបង្ហោះចារូបភាពទាំងនោះហើយសរសេរថាសូមបងប្អូនមេត្តាចតរថយន្តនៅក្នុងព្រៃកុំបើកទ្វារចំហចោលដូចខ្ញុំ ប្រយ័ត្នពង្រូលចូលទៅពួនសំងំដោយឡានខ្ញុំទម្រាំយកចេញប្រលឹងចង់រត់ទៅស៊ីប្រលិតចាយកចាញ់បានមករក្សាទុកខ្លាចគេចាប់យកទៅឆាកដៅការបង្ហោះនេះទៅចាជាងមួយម៉ោងមុននៅលើទំព័រ កន្លងមកធ្លាប់មានរឿងរ៉ាវជាច្រើនដែរពាក់ព័ន្ធនឹងសត្វព្រៃមកសំងំក្នុងរថយន្តហើយខ្លះទៅចាស់ហើយខ្លះទៅដល់ចាស់ផ្ទះហើយទៅបាត់ដឹងប៉ុន្តែភិកច្រើនគឺជាសត្វពស់ថ្លាន់ដែលចូលចិត្តលូនចូលកន្លែងស្ងាត់ស្ងាត់លាក់ខ្លួននៅប្រទេសថៃធ្លាប់មានពស់យ៉ាងធំទៅសំងំក្នុងរថយន្តទាញមិនចេញឡើយចា ហើយមានពលករជនជាតិខ្មែរម្នាក់ចេះក្បួនទាញពោះដោយប្រើថ្មិញខំកន្ទុយពោះរហូតលបីលបាញពេញបណ្ដាញសារព័ត៌មានចាស់ថៃផងដែរចាស់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់លោកអុកញ៉ាមុងរុទ្ធីចាស់ដែលគាត់ចតឡានចោលនៅក្នុងព្រៃដែលមិនបានបិទទ្វារឡានចាស់ទើបធ្វើឲ្យពង្រូលចាស់មួយក្បាលចូលពួនសំងំនៅក្នុងរថយន្តរបស់គាត់ផងដែរ ចាសពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណដល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តសូមអរគុណសូមគោរពលា